្យបាទផនតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី16ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 1.55 ពិន្ទុឬ 0.38% មកនៅ 414.18ទំហំជញ្ដោសរុបគឺស្រាលខ្លាំងនៅថ្ងៃនេះដោយមានតែភាគហ៊ុនចំនួន 46,224 ប៉ុណ្ណោះដែលត្រូវបានផ្លាស់ដូរដៃក្នុងតម្លៃជញ្ដោប្រហែល 295.1 លានរៀលឬប្រហែល 69,000 ដុល្លារអាមេរិកនៅលើផ្សារគោលភាគហ៊ុនចំនួន3បានកើនឡើងគឺ CAMGSM បាននាំមុខទីផ្សារកើន 0.83% ឬ20រៀលដល់ 2,420 រៀលក្នុងមួយហ៊ុនបន្ទាប់មកគឺ Millennium Education បានកើនឡើង 0.49% ឬ10រៀលទៅ 2,040 រៀលក្នុងមួយហ៊ុនធនាគារ Asirida គឺជាភាគហ៊ុនទី3បានកើនឡើងគឺ 0.27% ឬ20រៀលទៅ 7,520 រៀលក្នុងមួយហ៊ុនចំណែកខាងផ្នែកឆ្លែកចុះវិញយើងឃើញមានក្រុមហ៊ុនចំនួន3បានឆ្លែកចុះផងដែរដែលមានកំពុងផាយស្វយ័តក្រុងភ្នំពេញគឺជាអ្នកចាញ់ដ៏ធំបំផុតនៅថ្ងៃនេះដោយឆ្លែកចុះ 1.11% ឬ180រៀលមក 16,000 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Grand Twin International និងកំពុងផាយស្វយ័តក្រុងបេសេនុបានឆ្លែកចុះ 0.60% និង 0.50% រៀងគ្នាគណៈក្រុមហ៊ុន Pastec Cambodia និងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញនៅរសារតម្លៃដដែលនៅលើផ្សារកំណានក្រុមហ៊ុន GSLand បានធ្លាក់ចុះ 0.85% ឬ30រៀលមក 2,500 រៀលក្នុងមួយហ៊ុនខណៈក្រុមហ៊ុន DBD Engineering នៅរសារតម្លៃដដែលសម្រាប់ថ្ងៃទី2ចុះចប់គ្នាក្នុងតម្លៃ 2,090 រៀលក្នុងមួយហ៊ុនជនិកា Asirida បានកត់ត្រាទំហំជញ្ដូរខ្ពស់បំផុតនៅថ្ងៃនេះជាមួយភាគហ៊ុនបានផ្លាស់ដូរដៃចំនួន 28,408 ដែលមានតម្លៃសរុប 213 លានរៀលឬប្រហែល 51,800 ដុល្លារអាមេរិកនេះគឺស្មើនឹងជាងពាក្យកណ្ដាលនៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅថ្ងៃទី16ខែកក្កដាតាមពីក្រោយទី2គឺក្រុមហ៊ុន Grand Twin International មានភាគហ៊ុនចំនួន 6,727 បានផ្លាស់ដូរដៃក្នុងតម្លៃសរុប 22.2 លានរៀលឬ 5,400 ដុល្លារអាមេរិកនេះគឺស្មើនឹង 12.4% នៃទំហំជួញដូរនៅថ្ងៃអង្គារអត្រាប្តូរប្រាក់ទៅដុល្លារអាមេរិកមិនផ្លាស់ប្តូរគឺនៅតម្លៃ 4,106 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានធ្លាក់ចុះបន្តិចមក 104.63 តម្លៃប្រេងបានធ្លាក់ចុះកាលពីថ្ងៃអង្គារដោយសារការព្រមព្រៀងពីការធ្លាក់ចុះនៃសេដ្ឋកិច្ចដែលប៉ះពាល់ដល់អាមេរិកហើយបើទោះបីជាមានការយល់ស្របកាន់តែខ្លាំងឡើងថាធនាគារកណ្ដាលអាមេរិកអាចនឹងចាប់ផ្ដើមកាត់បន្ថយអត្រាការប្រាក់សំខាន់ៗរបស់ខ្លួនភ្លាមៗនៅខែកញ្ញាកិច្ចសន្យាអនាគត Prince Charles បានផ្លាក់ចុះ67សេនឬ 0.8% មកនៅត្រឹម 84.18 ដុល្លារអាមេរិកក្នុង1បារ៉ែលខណៈ Prince Charles West Texas Intermediate របស់អាមេរិកបានផ្លាក់ចុះ72សេនឬ 0.9% មកនៅត្រឹម 81.19 ដុល្លារអាមេរិកនៅក្នុងពេលជាមួយគ្នានេះតម្លៃនេះបានកើនឡើងខ្ពស់ដោយ Spot Gold កើនឡើង 0.5% ដល់ 2,433.72 ដុល្លារអាមេរិកក្នុង1អោនកាលពីថ្ងៃច័ន្ទតម្លៃបានឡើងដល់កម្រិតខ្ពស់បំផុតចាប់តាំងពីថ្ងៃទី20ខែឧសភានៅពេលដែលមាសដុំ Gold Bullion បានឡើងដល់កម្រិតខ្ពស់បំផុតគឺ 2,249.88 ដុល្លារអាមេរិកអនាគតមាសរបស់សហរដ្ឋអាមេរិកបានកើនឡើង 0.4% ដល់ 2,237.50 ដុល្លារអាមេរិកកិច្ចសន្យាអនាគតភាគហ៊ុនរបស់អាមេរិកបានកើនឡើងខ្ពស់បន្តិចកាលពីថ្ងៃអង្គារបន្ទាប់ពី Dow Jones Industrial Average បានបិទផ្សារនៅកម្រិតខ្ពស់បំផុតកិច្ចសន្យាអនាគត30ក្រុមហ៊ុនដែលភ្ជាប់ទៅនឹង Dow បានកើនឡើង65ពិន្ទុឬប្រហែល 0.6% អនាគតរបស់ S&P 500និង Nasdaq
100បានកើនឡើង 0.19% និង 0.31% រៀងគ្នាអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia